ជម្រាបសួរនិងស្វាគមន៍អញ្ឡងនៅនាងជីទេមត្រីនៅពេលនេះសូមលើកយកនូវប odim សិល្បៈមួយដែលដាក់ចំណងជើងរឿងអស់ចិត្តបន្តិចដែរនៅសូនីតាទទួលការរីគុនរឿងលក់ໄຂ្អតថោកៗមិនសំថ្នាក់ជាជំទាវ ចាចឹងក្រ োন តែការលក់ដោចារបស់របរនៅក្នុងតម្លាយថោក៏រងនៃការរីកុនផងដែរចាដោយសារតែធនៈជីចំទេរុញឆ្នៃឲ្យគឺចាមនុស្សមួយចំនួននឹងរៀងរើសអើចាលក់ថាប់ថោពេកចាមិនសមនឹងតម្លាយចាមិនសមនឹងអធនៈចាចឹងយើងនឹងបង្ហាញព័ត៌មានលម្អិតយ៉ាងណាយើងតាមដានស្ដាប់ទាំងអស់គ្នា អតីតតារាសម្ដែងអ្នកនាងសុនីតាត្រូវបានមហាជនមួយចំនួននាំគ្នារិះគន់ពាក់ព័ន្ធទៅនឹងសកម្មភាពកលាយលក់សម្លៀកបំពាក់ថោកៗតាមបណ្ដាញសង្គម Facebook ក្នុងពេលដែលតារាសេរីរូបនេះកំពុងតែរស់នៅក្នុងងារជាជំទាវដែលមានស្វាមីថ្នាក់ကြီးឯកអ៊ុដំ ការិគុននេះផ្ដើមឡើងក្នុងពេលមួយរយៈចុងក្រោយនេះនៅជាសុនីតាបានធ្វើការលាយលក់សម្ពាធតាមអនឡាញដែលគេເຄີຍមានវត្ថុមានកូនរបស់នាងបានកេងនៅចិត្តដែលរូបភាពនោះត្រូវបានមហាជនមើលឃើញពីភាពមិនសាកសមត្បិតនាងគឺជាអតីតតារាសម្ដែងល្បីមួយរូបនិងកំពុងរស់នៅយ៉ាងស្ដុកស្ដំជាមួយនឹងស្វាមីនាងពេលបច្ចុប្បន្ននេះយ៉ាងណាការិគុនទាំងនេះត្រូវបានសុនីតាចាត់ទុកថាគឺជាការយកខើញរបស់មហាជនត្រឹមមួយជ្រុង បាត់នាងតែងតែប្រែជីវិតបែបសាមញ្ញនឹងមានការងាយដោយសុចរិតដើម្បីរកប្រាក់ដល់ខ្លួនឯងបើទោះបីជានាងតទួលបានកិត្តិយសតាមរយៈទូនាទីរបស់ស្វាមីនាងក៏ដោយឆ្លើយតបជាមួយនឹងការរីកគុនខាងលើនៅសុនីតាបានសរសេរសារបង្ហោះតាមករណី Facebook របស់នាងថាហេតុអីបានជាមនុស្សមួយចំនួនតូចបដិសេធការងារល្ដោខអើកំពេចកំប៉កថាមិនស័កសមនឹងខ្ញុំមិនឡយតែបងប្អូនមានដឹងទេថាការងារនេះអាចជួយខ្ញុំបានអ្វីខ្លះ ដែលយ៉ាងនៅសនីតាបានបន្ថែមទីថាវាមិនល្អមើលទេសម្រាប់ភ្នែកបងប្អូនតែខ្ញុំពេញចិត្តព្រោះជាការងារសុចរិតមិនរស់រងចាំដង្ហើមអ្នកដតៃដកអ្នកបញ្ជាក់ថាខ្ញុំដឹងថាវាមិនងាយស្រួលទេដែលខ្ញុំទុកកូនកេងក្បາຍខ្ញុំឲ្យខ្ញុំឆ្លាតឡាយវាមិនវេទនាទេដែលខ្ញុំធ្វើបែបនេះព្រោះខ្ញុំធ្លាប់ឃើញរូបភាពអស់នោះពីម៉ាក់ប៉ាខ្ញុំហើយខ្ញុំក៏ធ្លាប់រងមួមឆ្អែតដែរតែខ្ញុំសบายចិត្តនិងមានមោទនភាពដែលខ្ញុំបានផ្ដល់គំរូបែបនេះឲ្យកូនខ្ញុំ ឃើញថាលុយពិតជាពិបាករកទោះមួយថ្ងៃខ្ញុំចំណេញ10ដុល្លារក៏សប្បាយចិត្តព្រោះពេលដែរអត់គំថាឡាយ10ដុល្លារតែ5ដុល្លារក៏គេនៅអង្គុយប្រដៅជាងដែរអរគុណសម្រាប់ការដាស់តឿនតែខ្ញុំមិនអីទេព្រោះមិនចង់ឲ្យកូនពិបាកដូចខ្ញុំដែរឡាយបន្ថែមលុយអ្វីដែលអ្នកបានសរសេរនេះនៅសានីតាបានអាកអាងបន្ថែមប្រតិទិនអ្នកសាស្ត្រព័ត៌មានចា៎ ថាអ្វីដែលនាងបានសរសេរនោះគឺចង់បញ្ជាក់នឹងការលើកទឹកចិត្តដល់ស្ត្រីគ្រប់រូបដែលមានភារកិច្ចមើលកូននៅផ្ទះតែអាចមានលទ្ធភាពប្រកដោយសុចរិតបើទូបីជាប្រកចំណូលវាមិនច្រើនក៏ໄດ້នាងបញ្ជាក់ថាបើទូបីជាពេកកង្វល់មកនាង មានឈ្មោះជាសិល្បៈករណីមួយរូបហើយបានផ្លាស់ប្តូរមកជាស្រ្តីមេផ្ទះហើយបានបំពេញតួនាទីរបស់ខ្លួនមិនបែរល្អ100%ក៏ដោយប៉ុន្តែនាងអាចធ្វើបានហើយក៏មានបំណងលើកទឹកចិត្តដល់ស្រ្តីគ្រប់រូបឲ្យធ្វើអ្វីដែលល្អសម្រាប់កូនដែលនៅចិត្តខ្លួនយកគំរូតាម នៅសានីតាកន្លងមកគឺធ្លាប់បានលឺគេនិយាយផងដែរថារស់នៅบ้านល្អអញ្ចឹងហើយមិនក៏ខំប្រឹង lain លក់ខ้ายទាំងប្រដាប់ប្រដួសដែលមើលទៅមិនសមនោះទេចំណុចនេះនាងមិនចំតោះឡើយប៉ុន្តែទាំងអស់នេះនាងគ្រាន់តែចង់លើកទឹកចិត្តដល់ស្ត្រីមកផ្ទះគ្រប់រួងដែលអាចឆ្លៀតពេលរកស៊ីដូចគ្នាព្រោះបច្ចុប្បន្នទីផ្សារអនឡាញមានភាពទលំទលាយហើយអ្នកណាក៏អាចរកស៊ីបានដែរ និងក្នុងន័យសោនីតាបានលើកឡើងបន្ថែមទៀតយ៉ាងដូចនេះថាវាជាការពិតបច្ចុប្បន្ននេះនាងមានងារជាជំទាវដែលទទួលបានឋានានុក្រមនិងឋានៈពីស្វាមីក៏ពិតមែនប៉ុន្តែសម្រាប់នាងគឺចាក់ទុកខ្លួនឯងជាមនុស្សសាមញ្ញប៉ូលគឺពីមុនយ៉ាងម៉េចគឺនាងនៅតែដដដែលហើយនាងគិតថារបរនេះគឺវាស័ក្តិសមនិងសុចរិតតាមលទ្ធភាពគណៈបេដានាងមានបំណងចង់ចាប់ផ្ដើមមុខរបរអ្វីមួយដោយផ្ដើមពីចំណុច0ឡើងទៅ និងបញ្ជាក់ថាសម្រាប់បញ្ហានេះស្វាមីរបស់នាងមិនដាច់ចំតោះឡើយប៉ូលគឺស្វាមីរបស់នាងក្រន់តែដាស់เตือนឲ្យនាងធ្វើអ្វី껃ពីសុខភាពកំប្រឹងពេកព្រោះនាងត្រូវមានភារកិច្ចមើលថែកូនដល់ឡាយសម្រាប់ការងារសិល្បៈវិញនៅសុនីតាបញ្ជាក់ថាមកទល់ពេលនេះនាងនៅមិនទាន់មានបំណងណាមួយបបងសិល្បៈនៅឡើយទេតែបច្ចុប្បន្ននាងក៏ទទួលថត់កម្មវិធីកំសាន្តមួយចំនួនតាមទូរទស្សន៍ផងដែរប៉ុន្តែនាងទទួលថត់ត្រឹមតែ50%ប៉ុណ្ណោះព្រោះចាំទុកពេលប្រកណ្ដាលទៀតដើម្បីមើ រុស្សីឲ្យបានល្អអតីតតារាសម្ដែងស្រីកូនមួយនោះបានសម្រេចចិត្តរួមរស់ជាមួយនឹងស្វាមីលោកតថាវរិទ្ធដែលមានតួនាទីជាអនុរដ្ឋលេខាធិការกระทรวงវប្បធម៌និងវិចិត្រសិល្បៈនិងជាអគ្គនាយករងស្ថានីយទូតបាជອນយ៉ាងមានសុភមង្គលហើយបច្ចុប្បន្នអ្នកទាំងពីរបានទទួលចំណងដៃចាកូនប្រុសម្នាក់ដែលគួរឲ្យស្រឡាញ់រួចហើយ ចាចឹងយ៉ាងណាមិញនេះគ្រាន់តែជាមតិចារបស់មហាជនមួយចំនួនចាដែលគាត់វាតម្លៃទៅលើមុខរបរចាកំពេចកំប៉ករបស់នារីណាចាចឹងនេះគឺជាការមួយដែលថាដាក់ខ្លួនមែនតែនសម្រាប់នៅសុនីតាបើទោះបីគាត់មានងារជាជំទាវប៉ុន្តែចាសឹកចិត្តចាឡាយលក់ផលិតផលចាលក់សម្លៀកបំពាក់តាមអនឡាញចឹងទៅចាតំដែតំដែឆ្លាតចារោទធវិការបន្ថែមទៀតចា ចាស់ចិននាងខ្ញុំសូមបញ្ចប់ជាមួយនឹងអព្ភោទមានចឹងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតណាចា៎កុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីចា៎សូមអរគុណសូមជម្រាបលា